កងឡានម្នេញប្រតេឈើមូលមូលបា២ដើមធ្វើស្ពានឆ្លងប្រឡាយហើយបើកឡានឆ្លងយ៉ាងរំភើយក្រន់ទៅឃើញក៏ស្រៀបចំនួនដែរបងប្អូនជិះទីគ្រប់របរអានបាទនេះគឺជារឿងរបស់អាចារ្យមួយបាទសម្រាប់បរិសុទ្ធម្នេញបាទដែលគាត់បានបង្ហាញសមត្ថភាពរបស់អាចារ្យរបស់គាត់ដែលដាក់ឈើមូល២កងបាទមិនមែនឈើជ្រុងទៀតគឺឈើមូលចំនួន២កងសងខាងបាទនៅ៣បើកឡានឆ្លងកាត់ទៅត្រៃមកខាងទៀត បាទឆ្លងកាត់ប្រឡាយដែលមានជម្រើជ្រើកូសសម្ដែលព ਿਆ ប៉ុនជាមួយនឹងបញ្ហាាននៅក្នុងវីដេអូនេះធ្វើឲ្យមហាជនជាច្រើនសងដែងលើការភ្ញាក់ផ្អើលហើយកោតសរសើរបាទចំពោះសមត្ថភាពដែលបានប្រសពក្នុងការបើករថយន្តរបស់គាត់បាទគឺមិនធម្មតាឡើយ បាទដោយជន្ណកកម្មាល់ប្រចាំមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like វាជាការប៉ុណ្ណាមហាជនអ្នកនិយមប្រោរប្រាសបណ្ដាញទំនាក់តំណងសង្គមជាច្រើនបានសម្ដែងអារម្មណ៍ញាក់ផ្អើលនៅប្រហោងពោះចំនួនជុំវិញវីដេអូឃ្លីបខ្លីមួយដែលត្រូវបានគេថតបង្ហោះចែកចាយបាននៅសកម្មភាពរបស់តកុងឡានម្នាក់ដែលមានឈ្មោះថាជាងដែលហ៊ានប្រថុយបើកร้านឆ្លងកាត់ប្រឡាយតាមរយៈស្ពានបណ្ដោះអាសន្នមួយដែល ផ្ដុំទៅដល់ការប្រាស្រ័យឈើតែ២កំណាត់បាននឹង២ដ้ามតែប៉ុណ្ណោះដើម្បីឆ្លងកាត់ចំពោះស្ពាននេះចាស់ស្ដែងតាមប្រពុទ្ធព័រមានរដូវដែលបានឲ្យដឹងនឹងបង្ហាញអំពីវីដេអូឃ្លីបខ្លីនេះត្រូវបានថតកាលពីថ្ងៃអင်္ဂាលកន្លងទៅនៅទីក្រុងបាខុងមីងភូមិខាងត្បូងនៃបាខេតយូណាននៃប្រទេសចិននឹងបានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងបា Telegram បាននឹងបណ្ដាញផ្សេងៗទៀតដោយលោកឡៅខុនដែលលោកបានឃើញហេតុការណ៍នេះចាក់ស្ដែងនៅក្នុងវីដេអូឃ្លីបដែលមានរយៈពេលប្រមាណជា2នាទីបានបង្ហាញឲ្យឃើញថាអ្នកបើកបော်បានបើកបော်បាននៅលើស្ពានបណ្ដោះអាសន្នដែលធ្វើឡើងពីដើមឈើរឿងមូលមូល បាទចំនួន2ដ้ามតែប៉ុណ្ណោះជាមួយនឹងការបើករថយន្តបាទថយក្រោយយឺតៗបាទឡើងស្ទាត់ជំនាញ ប្រកបដោយភាពក្លាហានបានធ្វើឲ្យគាត់នឹងឆ្លងផុតប្រឡាយបាទទៅដល់ត្រៃមកខាងទៀតយ៉ាងងាយស្រួលដោយគ្រាន់តែប្រើពេលរយៈពេជជាង1នាទីបាទជុំវិញករណីនេះអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានសង្ស័យនឹងការអបអរសាទរដល់លោកជាងបាទចំពោះជំនាញបាទបញ្ជាចង្កូតរថយន្តដ៏អស្ចារ្យរបស់គាត់នឹងមិននឹកស្មានដល់ថាគាត់បាទអាចធ្វើបានយ៉ាងដូចនេះស្ទោះឡើយនេះគឺជាភាពអច្ឆរិយៈមួយរបស់មនុស្សដែលមាន ចំនួនចំណេះគ្រប់គ្រាន់ហើយគាត់អាចធ្វើរឿងនេះបានដោយនរណានរណាម្នាក់ដែលនឹកស្មានមិនដល់ថាបើលោកជាងបើលោកអាចធ្វើបែបនេះហើយបានបោះរថយន្តឆ្លងកាត់ប្រឡាយបានដោយសុវត្ថិភាពបែបនេះសោះបាទដោយចំណោព័ត៌មាននេះគ្មានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like